កាលពីព្រឹកថ្ងៃទី10ខែមេសាឆ្នាំ2020កន្លងទៅនេះលោកជំទាវជុកសុផានីសមាជិកាក្រុមប្រឹក្សាខេត្តនិងជាប្រធានក្រុមការងារចុះជួយសង្កាត់ចម្រើនផលរួមដំណើរដោយលោកលៀងទិដ្ឋានប្រធានទីព័ត៌មានខេត្តពោធិ៍សាត់សាខាបណ្ដានិងលោកមេភូមិមេឃុំបាននាំយកអង្ករចំនួន60ការុងនិងសម្ភារៈមួយចំនួនដែលជាអំណោយរបស់ថ្នាក់ដឹកនាំខេត្តនិងក្រុមការងារថ្នាក់កណ្ដាលចុះជួយខេត្តស្របតាមការណែនាំរបស់រាជរដ្ឋាភិបាលដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រមុខចុះចែកជូនដោយផ្ទាល់ពីក្រុមការងារឯកឧត្តមអភិបាលខេត្តពោធិ៍សាត់ជាប្រធានបាននឹងកំពុងធ្វើការចុះចែកដោយផ្ទាល់តាមខ្នងផ្ទះប្រជាពលរដ្ឋដែលមានការខ្វះខាតស្បៀងពិតប្រាកដជនចាស់ជរាគ្មានទីពឹងស្ត្រីមេម៉ាយក្មេងកំព្រាទុរគតជនក្នុងខេត្តពោធិ៍សាត់និងផ្សព្វផ្សាយវិធានការបង្ការនិងទប់ស្កាត់ការរីករាលដាលមេរោគ COVID-19ប៉ុន្តែបច្ចុប្បន្ននេះខេត្តពោធិ៍សាត់មិនមានការឆ្លងជំងឺនេះនៅឡើយទេលោកជំទាវជុកសុផានីបានពំនាំនៅសក្តីនិករលឹកពីសំណាក់ឯកឧត្តមបណ្ឌិតម៉ៅតនិននៅលោកជំទាវដែលតែងតែបានគិតគូរដល់សុខទុក្ខនិងជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋគ្រប់ពេលវេលាប៉ុន្តែរយៈពេលប៉ុន្មានថ្ងៃកន្លងមកនេះមានបងប្អូនជាពលករចំណាក់ស្រុកទាំងក្នុងនិងក្រៅប្រទេសរាប់ពាន់នាក់បានព្រលត្រឡប់ចូលមកកាន់ស្រុកកំណើតវិញដោយមិនបានដឹងថាក្នុងចំណោមមនុស្សទាំងអស់នោះមានអ្នកផ្ទុកជំងឺ COVID-19 នៅឡើយទេគណៈកម្មការប្រយុទ្ធជំងឺ COVID-19 ខេត្តពោធិ៍សាត់បានដាក់ចេញនូវវិធានការយ៉ាងម៉ឺងម៉ាត់ដើម្បីអនុវត្តតាមការណែនាំរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងក្រសួងសុខាភិបាលដោយជំរុញឲ្យអាជ្ញាធរមូលដ្ឋានគ្រប់លំដាប់ថ្នាក់មន្ត្រីជំនាញពាក់ព័ន្ធកងកម្លាំងប្រដាប់អាវុធទាំង3និងលោកមេភូមិមេឃុំទាំងអស់ត្រូវរួមគ្នាចុះផ្សព្វផ្សាយនៅតាមខ្នងផ្ទះដើម្បីឲ្យប្រជាពលរដ្ឋបានយល់ដឹងចូលរួមបង្ការនិងទប់ស្កាត់ជំងឺ COVID-19 នេះទាំងអស់គ្នាបើមានបងប្អូនកូនក្មួយយើងណាទើបត្រឡប់មកពីធ្វើការនៅប្រទេសក្រៅត្រូវណែនាំពួកគាត់ឲ្យស្នាក់នៅក្នុងបន្ទប់ឲ្យឆ្ងាយពីក្រុមគ្រួសារចំនួន14ថ្ងៃជាមុនសិនយោងតាមសេចក្តីប្រកាសរបស់រាជរដ្ឋាភិបាលបានធ្វើការណែនាំថាសូមឲ្យមន្ត្រីរាជការទាំងអស់មិនឲ្យឈប់សម្រាកថ្ងៃបុណ្យចូលឆ្នាំប្រពៃណីខ្មែរទេត្រូវធ្វើការងារជាធម្មតាសម្ដេចមានប្រសាសន៍បញ្ជាក់ថាត្រូវសងថ្ងៃឈប់សម្រាកចំនួន5ថ្ងៃវិញប្រសិនបើជំងឺ COVID-19 បានធូរស្បើយក្រៅពីនោះដោយបានការណែនាំរបស់រាជរដ្ឋាភិបាលហាមឃាត់មិនឲ្យមានការធ្វើដំណើរឆ្លងខេត្តពីខេត្តមួយទៅខេត្តមួយដើម្បីបញ្ជាក់ឲ្យបាននូវការឆ្លងជំងឺ COVID-19 ហើយនៅតាមវត្តអារាមនីមួយៗត្រូវផ្អាកពិធីចូលឆ្នាំថ្មីប្រពៃណីជាតិដើម្បីកុំឲ្យមានការប្រមូលផ្ដុំមនុស្សម្នាច្រើនហើយសូមឲ្យពុទ្ធបរិស័ទគ្រប់រូបចម្រើនមេត្តាភាវនាចំពោះសពសត្វទាំងពួងដើម្បីបំពេញបុណ្យកុសលរក្សាសិលប្រពៃណីឲ្យបានជាប់ជានិច្ចនិងរៀបចំគ្រឿងសក្ការៈបូជាមានទៀនធូបផ្កាភ្ញីថ្វាយព្រះរតនត្រ័យនំចំណីផ្លែឈើជាដើមព្រមទាំងរៀបចំទទួលស្វាគមន៍ទេវតាឆ្នាំថ្មីតាមគេអដ្ឋានរៀងៗខ្លួនតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាលោកជំទាវមានប្រសាសន៍ថាប្រសិនបើបងប្អូនប្រជាពលរដ្ឋមានរោគសញ្ញាមួយចំនួនដូចជាគ្រុនក្ដៅចាប់ពី38អង្សាឡើងទៅហើយមានអាការៈអកហៀសំបោឈឺបំពង់កនិងពិបាកដកដង្ហើមត្រូវជំរុញឲ្យពួកគាត់ទៅមណ្ឌលសុខភាពដើម្បីឲ្យក្រុមគ្រូពេទ្យពិនិត្យនិងតាមដានឲ្យបានច្បាស់លាស់ទោះបីជាអំណោយទាំងនេះតិចតួចមែនពិតតែក៏អាចជួយដោះស្រាយជីវភាពបានមួយរយៈពេលផងដែរសូមអោយបងប្អូនប្រជាពលរដ្ឋត្រូវខិតខំប្រឹងប្រែងប្រកបរបរចិញ្ចឹមជីវិតនិងបង្កមកាត់ផលដាំដំណាំចិញ្ចឹមសត្វឲ្យបានកាន់តែច្រើនដើម្បីដោះស្រាយជីវភាពឲ្យបានធូរធារជាពិសេសត្រូវរស់នៅស្អាតហូបស្អាតផឹកស្អាតនិងមានអនាម័យល្អត្រូវពាក់ម៉ាស់នៅកន្លែងសាធារណៈនិងលាងសម្អាតដៃឬអាកុលឲ្យបានជាប្រចាំដើម្បីចូលរួមបង្ការនិងទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 នេះអង្ករដែលបានចែកជូនបងប្អូនប្រជាពលរដ្ឋនាពេលនេះក្នុងមួយគ្រួសារទទួលបានអង្ករ10គីឡូក្រាម
ីអរគុណដល់លោកអភិបាលដែលបានឧបត្ថម្ភខ្ញុំប៉ុណ្នេះខ្ញុំអរគុណណាស់ខ្ញុំមានពីអីដំណើទេមានតែប៉ុណ្ណឹងទេមានពីអរគុណមកទេបងបងឲ្យអីដំនឹងជួបផ្ទះនៅពុទ្ធបោទាំងឡាយជូនប្រការជូនបណ្ណៈសុខៈលះណាឲ្យកុំឲ្យវារោគាយមានបាទសូមអរគុណបាទ